ដើរតាមទៅមកទៅមកខាងក្រោយស្អប់ហើយចុះມັນមានតែគ្នាតែ2នាក់ក្នុងវាំងហ្នឹងឲ្យទៅណាចុះចុះប្រាប់ព្រះអង្គរកបាន20នាក់អីមកអឺតួនាទីវាខុសគ្នាពីលៀងມັນខ្វះទេមកកណោណាបងនៅតែក្នុងហ្នឹងកាលមានប្តីទេអោឈួតទេឯងតែមានប្តីព្រះអង្គម្ចាស់ចូលស្ដីម្ដងគេឲ្យយើងហ្នឹងមិនបាច់ទេលែងមានណាយកឲ្យចាស់ប៉ិននិយាយឲ្យយើងសំណាងណាបានធ្វើពីលៀងក្នុងវាំងណាមែនអត់បានធ្វើពីលៀងវាបានធ្វើហែស្អីទេល្អងប់យីយកកុំយីចឹងជិះនិយាយទៅនិយាយលេងលួងចិត្តខ្លួនឯងហ្នឹងកុំប្រាថ្នាខ្ពស់ពេកយើងប៉ុណ្ណឹងបានខ្ពស់ក៏វាល្អចង់អង្គុយណានិស័យប៉ុណ្ណឹងរតនៈមើលមុខឯងហើយឃើញឯងភីលៀងវាតាមញ៉ាញរងអញមើលមុខផងអេទៅ20ហ្នឹងដាច់ពីខ្ញុំទេក្នុងមួយថ្ងៃមួយថ្ងៃ20ដងទៅ30ដងឯងអត់លើកក៏ឃើញលេខខ្ពើមមិនខ្ពើមថាកុំអោយលឺណាគេមិនលឺទេគេនៅឆ្ងាយតែលឺនោះងាត់ហើយឯងតើអើយអលឺសោរត់ណាលើអលឺសោចាប់ចង់ឡើងមកញ៉ៃឯងភ្លាមហ្មងអេអាម៉ាត់ជាងមកដល់ហើយស្អីទេធំឋានណាអាម៉ាត់ជាងចាំបាច់ស្រែកធ្វើអីឯងធ្វើឆ្លើយហើយយ៉ាត់តបងរតនាអញមកដោះអោវាយពឹបឯងចប់ហ្មងឯងនេះគ្មានប្រមាណទេអាចៅរតនាហ្នឹងឯងថាម៉េចមិញវាយមួយស្មើរតនារត់អីហ្នឹងឯងអើនេះណែគេបងអាម៉ាត់ជើងមកមែនអើយអញ្ចឹងស៊ីគ្នាមែនអ្នកឈុតក្រហមស៊ីទៅស៊ីអាហ្នឹងទៅអញស៊ីអាក្រោមអារគាត់ខ្មៅណោះឈុតខ្មៅពីរអ្នកណែហុចនៅមកនៅមកប៉ែកពីរអ្នកណែហុចណាកើតអីចាំហុចនិយាយថាបាត់បងនិយាយដូចខានវាយអ្នកកំ្លែងយូអត់ទេឥឡូវញីឲ្យខ្ញុំចូលឆាំងចម្រៀងមកបែបទៀតហើយឯអ្នកកំ្លែងចូលចម្រៀងហ្នឹងមកហៅវាយអាហ្នឹងបាទហ្នឹងអូយវាយមិនវាយវាធ្វើអីមកហើយវាស្លូតណាហ៎វាស្លូតណាអូមើលស្លូតចូលវាយវាធ្វើអីមិនថាម៉េចមិនជាអារតនៈស្រុកខ្ញុំណោះនិយាយសោកញ៉ាំមកមកអញក៏ប្រកាន់ដែរមែនមែនបងណាក់នេះណាមែនបងណាក់នេះទេស្មានណាក់មានបងឯងមួយណាក់ខ្ញុំណោះអាណាស់ខ្ញុំណោះអានោះអានោះវាតូចតែវាតូចតូចពូយកពូណប់ហ៎អាណាស់ថាវាហើយនិយាយចេះអានោះវាតូចតែហីបាទវាតូចទេប៉ិនមកឯងហ្នឹងកូនក្មេងឯងចង់ក៏ចង់សួរថាកូនក្មេងអាណាស់ហ្នឹងឯងអូយបើគេប្រកាន់អីអាណាស់នោះគ្មានដឹងស្អីទេលេខធំលេខបានលើអាណាស់អីអីបងមែនថាអាណាស់បងឯងទេអាណាស់អាណាស់នោះឈួតទេអអាណាស់បងឯងជឿនោះឯងឈួតចាអាផុតប្រកាសជឿអីថាបងឯងហ្មងអាណាស់ជឿទេនៅនៅស្រុកភូមិអីនៅស្រុកភូមិអីនៅត្រែកកោះត្រែកកោះត្រែកកោះឯនៅកំពង់ស្ពឹងស្រាងមួយគាត់ហ្នឹងលេខទូរស័ព្ទមេភូមិនៅដែរទៅហ្នឹងដែរអត់តែបាលាណាទេចាំមើលទៅដល់សួររកតាកូន14យាយ៉ាននោះទៅទៅទៅបង្ហាញទៅចាំអាលើអត់អីបងអ្នកនោះអ្នកនោះសុំឈប់មិញណាគេដេញណែសួររកអ្នករហូតនេះឥឡូវពីរហ្នឹងណាខ្លាំងជាងអូនមកឯងតតដល់មិនដឹងថាមកណាខ្លាំងអើយចាត់ងាប់លើបង្កអាណាឥឡូវឡើងបាយស៊ូរួយដែរចង់ឡើងមកឡើងឲ្យគេបាញ់ថាថាបងឯងអានោះអើយមនុស្សចាំតិចចាំតិចអូនអើនិយាយទៅចង់និយាយពីអ្នកហ្នឹងអ្នកណាមានកម្លាំងខ្លាំងជាងអូអើយអូយដូចខ្លាំងមកគេមែនវ៉េខេពេកតែអាដេញណែបងតាក់ស៊ីហ៎ហាយធ្វើអីអត់មកទេថ្ងៃបងបាយបាយបាយទៅវិញកុំឲ្យអាចើមវាយតន់ឥឡូវចេះជាស្រ័យណាចាលេខទូរស័ព្ទខ្ញុំអត់ដោអត់តដោណាដែរលេខម៉ានលេខម៉ានអីទេអើយខ្ញុំចាំឲ្យលេខបងឯងចោលទេហ្នឹងហ្នឹងឥឡូវចេះចើមបាទដល់យល់ថាចូលចម្រៀងហ្នឹងណាចូលចម្រៀងហើយតបាយតែខ្លាញ់ខ្លាញ់ឡើងទៅ
ឲ្យដូរពណ៌សក់ទៀតចូលឆ្នាំហ្នឹងឯងថតស្តូរីចូលឆ្នាំថតស្តូរីចូលឆ្នាំអឺហើយដឹងឮតានេះចូលឆ្នាំបាត់ផ្ទុះណាទុះដឹកទុះអីអានេះព្រមនេះឯងព្រមនេះដាក់ពណ៌ហ្នឹងដែរវិញអរេអត់ធ្វើដូចអាណាទេអាណាចឹងដែរតាបងណក់ជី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 មកស្អីដល់ទៅយូយចូលមកទេឯងយកតជីជីមកមួយទៀតគ្រប់ឥឡូវមកយើងលេងអីមុនព្រះអង្គមកហើយអាម៉ាត់ជើងលេងកន្លែងនេះកំឡុកកន្លែងភីលៀងបងឯងអាម៉ាត់មកធ្វើអីលេងថើបគ្នាតយូយូនតែមានអីលេងឯងមកលេងបើថើបតអឺមិនកើតទេហីឈួតចេះបើថាប៉ះប៉ះហើយមកស្បាយស្បាយស្បាយគុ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 យអត់ទៅឈរឈរគុយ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 លើមកមកមកភីមមកមកមកហើយលេងស្អីគេបើថើបវាមិនដែរណាលេងបើថើបអាជើងគ្នានេះជើងគ្នានេះគឺជើងគ្នានេះបើទៅដល់បានថើបអីហ៎ស្បាយណាស់នៅវាក់ដែលបើលេងបើថើបមកមកមកបាត់ពួនអីផ្សេងទៅមកអើលេងហ្នឹងទៅដែរបានទេមួយគេលេងគេសន្យាសិនសន្យាថើបបើជុំអត់ថើបបើជុំអាថើបបើជុំអាហ្នឹងណាថើបឈ្នះហ្នឹងថើបអាណាចាញ់ហ្នឹងឲ្យគេថើបអូខេមកមួយពីរ3អេណាអញនឹងអញឈ្នះវិញអាណាឲ្យថើបឆ្កែមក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 មួយពីរ3ចាអញចង់ដូរកន្លែងខាងនេះមិញអើតាដូរកន្លែងដូរដូរអត់មកស្រីតា1 2 3លឿនលឿនបើលឿនអត់ឈ្នះបើលឿនឈ្នះដៃខំមិនបើលឿនអត់ឈ្នះបើលឿនអត់ឈ្នះបើលឿនបើលឿនមកអញហើយកាប់បាត់បានឈ្នះមកលឿនអត់លឿនបើលឿនឈ្នះអូយអញអើយងាប់ហើយអញមិនរឿងដល់អូយម៉ាអញអញឈប់លេងអត់ថាបអញហងបងសាក់បងសាក់អត់ថាបអញផងនេះអត់ថាបអញផងហ៎អីកាត់ស្អីថាបទាំងថាដល់ភីមអញអូអញមិនទៅភ្លើថាបទេមីងឯងចាញ់ដល់បានក្មួយថាបអីអត់ថាបអញម៉ាបងម្ចាស់ជាងមកហើយរៀបរឹកវៃរៀបរឹកបងម្ចាស់មកហើយតោះអញថាបអញហងបាច់ទេអូយទៅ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 សូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ណាកែមហាសីល្អហើយមាននំមាននាងមាននំមាននាងទៀតព្រះអង្គម្ចាស់លេងបាយថើបអីទូលបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គស្លេកល្អហើយអាម៉ាត់អត់ព្រះអង្គមានអាយុយឺនយូរអើល្អហើយចាំមិញក៏ផ្លុកក៏ផ្លែងស្អីមិញដូចជាបានសើចសប្បាយណាព្រះអង្គចូលមកលេងបាយថើបលេងបាយថើបបងមិញមើលលេងចូលអត់ថើបទូលព្រះបង្គំឯងថើបតាភីមហោតអូអូមិនអីទេយកបាយចាញ់គេទេយកម្ចាស់នេះចង់ពលនឹងអាជើងហ្មងទ្រាំទៅទ្រាំទៅព្រះស្វាមីយ៉ាងម៉េចអក្យមហេសីអូនលៀងទាំងអស់គ្នានេះគេសប្បាយចិត្តនឹងរស់នៅជាមួយយើងណាស់មែនទេព្រះអង្គត្រឹមត្រូវបណ្ហេតអ្វីប្រមាថថ្ងៃនេះអក្យមហេសីមុខមិនឲ្យក្រោយមិនមើលចំពោះបងអញ្ចឹងហ៎ហេតុអ្វីហេតុអ្វីខ្ញុំម្ចាស់ដូចជានៅក្នុងខ្លួនមិនដឹងជាយ៉ាងម៉េចទេវាដូចជាអបនិយាយទៅថាក្នុងប្រទេសខ្ញុំម្ចាស់វាដូចជាមិនសូវស្រួលណាព្រះអង្គមានអ្វីអ្វីគ្រប់ទាំងអស់បងគ្រប់ក្រុមនៅគ្រប់ទាំងមូលអូនឯងមិនសប្បាយចិត្តទៀតព្រះអង្គជ្រៀងឲ្យខ្ញុំម្ចាស់ណែស្ដាប់បន្តិចទៅទៅខ្ញុំម្ចាស់សប្បាយចិត្តវិញខ្ញុំម្ចាស់អាចមហាស្រីជ្រៀងទេជ្រៀងគេបងនាំមកមហាស្រីអាស្រីនួនឡោមហាស្រីជ្រៀងព្រោះតាជ្រៀងចឹងទៅព្រះអង្គណាំងមិនអីទេណាចាំស្ងាត់បងច្រៀងឲ្យស្ដាប់តាមពុតស្ងងអង្គគេច្រៀងខ្ញុំចាំចង់ស្ងាត់ទេខ្ញុំចាស់ចង់លេងជាមួយបងប្អូនយើងទាំងអស់គ្នានេះព្រះអង្គម្ចាស់ដាក់មកគ្នាតាមហាស្រីអស់ចិត្តបាច់ទេឈឺពងកព្រះអង្គមកឈឺពងកច្រៀងបាត់ធូរទៅព្រះអង្គហាច្រៀងបាត់អូនអ៊ុក
អីគេអូយសៃអូសៃនេះអូយ៉ាងម៉េចអាម៉ាត់ក្រាន់ជម្រាបសួរប្រអងអាម៉ាត់ក្រាន់នោះអីជម្រាបសួរមិនខ្វែងគុំខ្វែងគុំប្រអងមិនដាក់ដៅសិនទៅស្ដេចស្ដេចមិនស្ដេចធានានោះហាហាស្ដេចគេអាម៉ាត់ក្រាន់និយាយឲ្យច្បាស់មើលស្ដេចស្ដេចអីស្ដេចអីគេចាំបានស្ដេចទៀតស្អីទៅស្ដេចអីស្ដេចយាយស្ដេចស្ដេចអីស្ដេចយាអើយស្ដេចក្រុមមាក្រាប់ទូលអូក្រុមមាមានកាយវាមកសុំប្រឡងប្រាជ្ញាជាមួយព្រះអង្គអូបានតែក្តីថាក្រុមមាចង់ប្រឡងប្រាជ្ញាជាមួយរបស់យើងផងហើយព្រះស្ដេចមិនចាំហីមិនក៏ហាយគេចុកខ្ញុំខ្លាចយាកណាយើងស្ដេចគ្រប់គ្រងអាណាចក្រទាំងមូលហេតុអីចាញ់អាយៈតែប៉ុណ្ណឹងខ្លាចយាកណាព្រះអង្គអូចិត្តដល់តាមព្រះអង្គម្ចាស់សម្លេងខ្លាំងណាហើយយេទៅឲ្យបើកទ្វារអត់មានអាហៀមបើកទេខ្លាចយាកចូលទៅបើកទ្វារយាកណាហើយអើយលលលលលអូយមកអើយអូយបងម្ចាស់ទីគិតគួយធំណាស់លោកអើយព្រះស្វាមីខ្ញុំម្ចាស់ខ្លាចគេគ្រាន់តែមកប្រឡងបញ្ញាជាមួយយើងទេណាខ្លាចណាស់ព្រះអង្គអើយព្រះអង្គមកបន្ថែមធំណាស់អូយវាយកកបាត់ទាំងតោមកទៀតអូនអូនជួយដាក់ចុះទេអូនតែជួយដាក់យកអូយចុះវាតែមានទាំងប្រឹងស្អីអើយអានេះភ្លើទៅពួកអាភ្លើហើយរបស់ស្រាមលឹកលើកសែង2នាក់ឆ្ងល់ហើយដល់ហើយអើជួយដាក់ហើយគេជួយចាំមើលវាឆ្លាតអត់កដឹកវាល្ងងមនីយៈឯងមោនកោរបស់យើងតើឯងមានបំណងអីយេស៊ូលឪម៉ូនអីឪម៉ូនថ្ងៃនេះយើងតំណាងឲ្យនគរយៈមកចង់លបងប្រាជ្ញាជាមួយនឹងព្រះអង្គដាក់ភ្នល់គ្នាដាក់សំពៅចំនួន5សំពៅក្នុងសំពៅនោះពោពេញទៅដោយមាសប្រាក់កែវកងមួយទូសូរកានមិនអីទេមិនអីទេតើអ្នកណាដាក់មុនខ្ញុំដាក់មុនក៏បានដែរបានបើឆ្លៃមិនរួចទេលោកទៅតែប្រគល់សំពៅ5មកឲ្យយើងវិញដែរកុំថា500កុំថា50%យើងឲ្យឯងទាំងអស់យើងជាស្អាតផែនដីលោកឯងនិយាយជាមួយខ្ញុំលោកឯងលើកសក់អស់ទៅកុំទម្លាក់អញ្ចឹងអូស្ដាយបើយើងទេព្រះអង្គប្រយ័ត្នចាញ់ព្រះអង្គចាំឆ្លើយមិនក្រហើយណាយើងចង់សួរឯងថាសំណួរទី1តើតើឆៃបើធ្វើពីអីឆៃបើធ្វើពីឆៃថាងពួកអូយមិនខ្វាយឆ្លើយរួចជ្រើយ៉ាងហ្នឹងយើងសើរាល់តែថ្ងៃទេអូយធ្វើដល់ស្អាតផៃដីស៊ីឆៃបើលោកខ្មែរបោះខ្មែរតែឥឡូវយើងសួរមនីយ៉ៃវិញសួរមកម៉ាយុគក៏ភ្លឺលឺសូតតែផ្លាប់ផ្លាប់តើជាអ្វីសាបៀអូអូអូបងបងអីស្វាមីតែអីបានអីដឹងថាបៀអូដល់លេងលបាយពេញខ្លួនអូយ៉ៃថោកណាស់លបាយគេឈប់ឲ្យលាឯនេះលេងឥឡូវយើងសួរឯងទៀតណាំងនេះណាំងនេះណាំងអាណាំងនេះណាំងនេះណាំងអាស្អីគេបំពេកោតពួកឃើញទេឈ្នះអើខោខោខោកុំចេះអាឡូវដល់វិញយើងស៊ូឯងវិញតាផ្លាផ្លាប៉ិនលឹកលូប្រហោងខ្លួរមញុកស្លឹកជាតម្រៃអូអូតែដល់ប្រាំអត់ប្រាំទេយើងស៊ូមកសំណួរចុងក្រោយសំណួរនេះជ្រៅណាស់ត្រៀមយើងសួរឯងថាតើតើក៏ចាក់ដាប់ខ្លួនមក
ពងទាកូនជាពងរបស់សត្វអីពងទាកូនជាពងរបស់សត្វទាមិនបានឯងដឹងព្រះអង្គឆ្លាតណាស់នេះជាសំណួរចុងក្រោយរបស់យើងហើយណាតើដាក់បានដាក់បានមានន័យថាម៉េចអីគេសួរម្ដងទៀតដាក់បាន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 មងអូចាំងឯងកើហើយមែនទេចុះនឹងមិនហេតុក្រុងមីមិនអត់ច្រោះហើយដាក់បានដាក់បានហ្មងដាក់បានដាក់បានហ្មងពងធ្វើហៅហ្មងដាក់បានដាក់បានហ្មងឆ្លើយជាមួយចុកម៉េចឯងគឿងហើយអូយងឹតមុខឈឹងអូជ្រះអងឹតមែនអូយងឹតមុខឈឹងអឺយកទៅមុខខ្មោចហ្នឹងម៉េចអីយកប្រែពួកដាក់បានដាក់បានហ្មងដាក់បានដាក់បានហ្មងអូឥឡូវចេះយើងសុំពេល3ថ្ងៃចាច់នឹងមុខខ្មៅចាំយើងមកប្រាប់ចម្លើយនេះមិនបានទេមិនអីទេអូយើងឈ្នះឯងដោយប្រកាសបខំក៏មិនបានដែរសុំអញ្ជើញដាក់បានដាក់បានមកមិនគេជូនដំណើរទេណាក្រុងមៀអូយបើអង្គចាក់បានដាក់បានមកមិនអាចរកឃើញទេឥឡូវចូលព្រះដំណាក់ព្រះពរតាភីលៀងយើងឈ្នះហើយចាំឲ្យគេរករកមិនឃើញទេមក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 អរិយាដាក់បានដាក់បានហ្មងបើថាជួយមកភីមឡៅឡៅនៅសល់តូចមែនបាទផ្លើផ្លើឯងផ្លើឯងផឹកស្រាសឯងផឹកស្រាក្ហមឯងវាផ្លើឲ្យវាយតម្រៃស៊ីអត់វាយឲ្យឯងស៊ីគ្រួចទៅវាយតម្រៃអញវាយជ្រូកបែកអស់ពីហើយកុំមកញ៉ែអាញ៉ៃពេកវៃអូយចង្អល់ច្បងទាញរត់អាគុកប្រាប់ម៉ាន់ដងថាឲ្យយកកូនមួយគ្រាន់ជូតអាពេអត់ព្រមអត់កូនអញយកកូនណាទួនបើរៀបណេះទុនជើងទុនដៃអស់ហើយណែកុំរឿងអាភៀវទេវ៉ៃអញគ្មានកម្លាំងកំហែងអីទេទៀងខ្លាំងអាលើអត់មានអីណាអត់មានមែនទេអីថយចេញអញធាក់អាឯងអូខ្ចីរបស់វាទេវ៉ៃអឺគុកនៅនឹងមានទេអាណាស៊ីទីអត់មានគុកទេព្រៃសអត់មានគុកអីពងចាមក៏មានណាអូនអាយអាអញធ្វើអីអូនអញឲ្យដាក់ជើងឲ្យស្រួលអីអាយទីយ៉ាងណាអាយទីជើងឲ្យស្រួលទៅអញធ្វើអីអូនអីសញ្ញេកបែបមានឃ្លានណាលឺយ៉ាងអញមើលទាញព្រោះចិត្តអញគ្មានអារម្មណ៍ទេអូយក្តៅស្អោក្តៅស្អោក្តៅស្អោនឹងអញស្រែពីនឹងបង្ហើយអស់ឥឡូវហើយ
ធ្វើក្តៅស្អោះអាយអើចូលហើយអើជួយអាចផអាចចូលដែរលោកអើអាចចូលដែរអើអាចចូលដែរបងលោកអើយលោកហើយទីប្រពន្ធខ្ញុំទៅទីប្រពន្ធខ្ញុំទៅទីប្រដៃខ្ញុំទៅទីប្រដៃខ្ញុំទៅយោស៊ីទៅកំអើយស៊ីទៅមកនេះស៊ីទៅស៊ីទៅបងមកនេះមកទៅមីនេះទៅមីនេះគេហៅអូនស៊ីទៅស៊ីបើកុំយំញាក់ឡើងញ៉ាំនោះមកអែតណាគុយបាទនឹងគុយយើងមិនដៅអាណាស់គួតទេកុំធ្វើបាបខ្ញុំសម្លាប់ប្តីខ្ញុំទៅចង់ជួយចេះអើបងអូនណែដឹងពាក្យដាក់បានដាក់បានហ្មងដែរយេស៊ូវជាអីស្មាវាមករស់ស៊ីនៅក្នុងនគរព្រះអង្គវាំងអីងាវាំងក្នុងនគរព្រះអង្គគេសំនួរហ្នឹងបើពីណាឆ្លើយរួចមាស5សំពើអីកុំឆ្លើយសោះឲ្យតែឆ្លើយបានយកមកបើសិនតែជួយឆ្លើយបានអូនចែកទេរយៈ2សំពើកន្លះខ្ញុំដឹងថាអីគេកោស៊ីមួយខែស៊ីអស់ទេណាខ្ញុំដឹងថាអីជាមនុស្សឆ្លាតតែយើងមិនត្រូវឆ្លើយនៅពេលនេះម៉ែអូនដឹងអត់អត់អីដឹងអីអត់ដឹងហងអត់ដឹងហងហើយគេឆ្លើយមកប្រហែលឆ្លើយខាន់ស្អែកម៉ោង7ព្រឹកដឹងអត់ដឹងអត់ដឹងអត់អត់ដឹងហងអត់ដឹងហងអត់ដឹងហងឆ្លើយទៅបានអីមាស5សំពើដឹងអត់ដឹងអត់ដឹងអត់អត់ដឹងហងអត់ដឹងហងអត់ដឹងហងហើយគេឆ្លើយនៅណាឆ្លើយនៅវាំងនោះដឹងអត់ដឹងអត់ដឹងអត់អត់អត់ដឹងអីហងអត់ដឹងអីហងពេលឆ្លើយបានរង្វាន់ខ្ញុំគេដឹកឲ្យអត់ដឹកឲ្យដល់ផ្ទះអូដឹកអត់ដឹកអត់ដឹកអត់អត់ដឹកហ្នឹងអត់ខ្ញុំលាទៅវិញហ្នឹងណាចាហេយអេអត់ដឹកទេអត់ប្រយោជន៍តើអត់ដឹកទេតើអ្នកណាទៅដឹងថាដាក់បានដាក់បានមកស្អីគេអូយាយនឹងខ្លាចជាអ្នកមានអីតាវាដាក់បានដាក់បានគឺជាអ្វីមានតែជាតែពីរអ្នកទេដែលដឹងដាក់បានយើងដាក់បានដាក់បានអូទៅឆ្លើយយកមុខទៅភ្លើប្រាប់ដាក់សិនហីចាំទៅឆ្លើយក្រោយហីចាំមកវិញណាយឲ្យវាមិញខ្ញុំស្មាតែឯងនឹងប្រព្រឹត្តប្រភ្លើប្រាប់វាមិញក៏ប្រាប់វាចប់ហ្មងអូចប់ហ្មងប្រាប់វាធ្វើស្អីប្រាប់វាវាទៅឆ្លើយយកមុខបានមុនយើងចប់យើងទៅឆ្លើយយើងទៅឆ្លើយយកមុខឈប់ទៅរកបាវសិនអូអញភ្លេចអញនៅអញភ្លេចច្រវងបានហើយដាក់បើអីឥឡូវស្វឹងស្អីរង្វាន់ឯកោទឹកកោដីណោះអើយរង្វាន់ឯរង្វាន់ទួលអាកោយន់4 5ទៅដឹករង្វាន់មកវិញឲ្យវាដឹកតម្រៃយន់វិញអីក៏ដឹកស្អីក៏ដឹកពិភពលោកទាំងមូលនេះនៅលើដៃអាត្មាណាធ្វើអីក៏ដឹកទៅក៏ដឹកមកក៏ដឹកអត់ប្រាប់អត់ដឹក
អីក៏ដឹងអីក៏ដឹងអូស្អីក៏ដឹងស្អីក៏ដឹងដឹងមិនក៏ទេចឹងនោះដឹងស្អីអីក៏ដឹងពីភពលោកនេះមានអីអាត្មាមិនដឹងក្រាដោយជំនុំតាដឹងអត់អីអូក្រុមមីឬសូលោកតាថាលើលោកនេះលោកតាដឹងទាំងអស់ហ៎ដឹងទាំងអស់អាលោកតាដឹងតាខ្ញុំអាចសួរលោកតាមួយសំណួរបានទេសួរមកឲ្យអាត្មាដឹងអាស្មាឆ្លើយលោកតាដឹងពាក្យថាដាក់បានងែដាក់បានដាក់បានដាក់បានហ្មងដាក់បានដាក់បានហ្មងអីក៏អាត្មាដឹងអាហ្នឹងស្អីគេដេកគុណហាដេកគុណហ្នឹងស្អីគេដេកគុណយើងប្រាប់ឯងទៅចោះណាអាត្មាជាអ្នកកាន់សិលដាក់បានដាក់បានហ្មងគឺជាបាជ្រូកដាក់បាជ្រូកដាក់បាជ្រូកណាញោមដាក់បានដាក់បានមិមេបានបូនយ៉ាងតិចក៏ជាង2ដណ្ដប់វ៉ាតនឹងសោះដឹងហ៎ហើយគេឆ្លើយគេសួរមកពីណាចំសំនួរហ្នឹងណាចៅសំនួរនេះបើឆ្លើយត្រូវគឺឲ្យមាស5សំពៅលោកតាវ៉ាវឥឡូវអរគុណលោកតាកណាលាលោកតាទៅអឺហិនៅណាដែរនៅក្នុងវាំងវាលាប7ព្រឹកខែខាងស្អែក7ព្រឹកខាងស្អែកកណាលោកតាអូកណាលោកតាលីអើយលីហេអីក៏ដឹងស្អីក៏ដឹងដឹងអីអបភ្លើស្មានអាត្មាឆោតឆ្លើយយោមវាន់បានមាស5សំពៅទៅប្រាប់ឯតាមត្រង់អាត្មាឆ្លើយយកខ្លួនឯងមកវិញសឹកគិញជួយឡាគំរប់ថ្ងៃដែរកងមាសឆ្លើយនឹងសំណួររបស់យើងមហាសីដាក់បានដាក់បានបងអគ្គមហេសីអូនឯងជឿថាយកឆ្លើយសំណួរយើងបានទេប្រហែលជាឆ្លើយរកណែប្រហែលជារកមិនឃើញទេព្រះអង្គពិតជាចាញ់យើងហើយជាថ្ងៃនៃសាររបស់ឯងហើយអាយ៉ាព្រះអង្គចាប់បើក្រុងមាននោះរកចម្លើយនឹងឃើញយ៉ាងម៉េចទៅព្រះអង្គអូយគ្មានមិនងាយរកឃើញទេហ្នឹងហើយបងដឹកឃើញមិនតែសុំពេលដល់3ថ្ងៃទេមែនទេព្រះអង្គម្ចាស់សុំមិនហើយអេអូមិននៅតលេះសោះស្មាចិត្តរកខ្លួនឯងស្មាជ្រៅណាស់យ៉ាងម៉េចហើយចម្លើយរបស់ឯងនោះបើកបោងក៏ជឿឲ្យធំធំបើបណ្ណាក៏ជឿទូចយកបិចរុកឲ្យធំស្ដាប់ចម្លើយរបស់យើង50ឆ្នាំទើបមានចម្លើយនេះម្ដងឯតរោចម្លើយស្ដាប់មកបកគលសំពើទាំង5ឲ្យយើងហើយមកឆ្លើយសិនមកចាំស្ដាប់ដាក់បានដាក់បានគឺដាក់បាជ្រូកអូខ្លាចអត់ខុសហើយខុសហើយបងណាខុសហើយហ៎ខុសហើយតួឯងក្រុមគ្រីហើយចុកឈាមឯងអូអូអូមានអ្នកណាឆ្លើយបានទេមានអ្នកជុំនៅមុំមកបាទជូលហ៎សុំក្រ
ប្រាប់សូមមកទៅអីអញមិនព្រឺប្រាប់អីទេគុំប្រកុនជាម្ចាស់ហើយមកធ្វើអីព្រះគុំសូមបាត់វាយគុំអង្គខ្ញុំឆ្លើយឲ្យវិញអីខ្ញុំបាត់ឆ្លើយគេឆ្លើយគេឡើយយកពួនធ្វើអីចាំមិនថាដឹងតាមពុតអញប្រាប់ធ្វើធ្វើលបតិអញមិនឆ្លើយយកមុខខ្លួនឯងវិញអូអញពងក្រណាអូនថោកទៀតហើយបានម្ចាស់ប្តីខ្ញុំគឺដឹងច្បាស់ទៅមកណាសេះណាសេះដាក់បានដាក់បានយកយកបានដាក់បានហ្មងអញយកមាសយកមាសសិនណាតែយើងមានន័យថាម៉េចយកយកមាសសិនមកក្រាបទូលឡើយសិនមកឆ្លើយសិនទៅយើងជាព្រះអង្គម៉ាត់ណាម៉ាត់នឹងដាក់បានដាក់បានហ្មងចង់ចង់ឆ្លោះឲ្យហើយគឺជាការដាក់ទូសັດបញ្ចាំក្រាបទូលអញយកទៅយកហ្មងមកយកទៅពីហ្មងអូហើយហើយអូទីហើយអូទីហើយឆ្លើយបាត់ទេចុំធូបតាមតាស្អីនៅមាសអាថ្មមួយទៀតនៃត្រូវបានច្បាស់លោកតាមិនគេប្រាប់កណាខុសចឹងចាំតែភ្លើប្រាប់ឯងត្រូវតើឯងចេះយកមាសហើយតាឯងចាស់ហ្នឹងយកវាន់ទៅណាមកឆ្លើយដែរហេស្អែកសឹកអើយចំណាស់ហ្នឹងឯងព្រមងប់មិនអីទេលោកតាអាត្មាសូមឆ្លើយមួយម៉ាត់ដាក់បានដាក់បានហ្មងបានសេចក្តីថាដាក់អង្គប់ក្តោខុសទៀតហើយលោកតាខុសទៀតហើយខុសទៀតហើយតែគេជួលនំជ្រៅម៉េះមានអ្នកណាឆ្លើយសំណួរនេះបានទេចប់ទៅយើងឃ្លៀងអាណាអីយ៉ាអាយ៉ាអុយស្អាតបងមកចាំងមកពីណាទេអសអាញ៉ាំចាសសំអូល្អហើយអាខ្ញុំដឹងថាសំណួរនេះខ្ញុំដឹងថាសំណួរដាក់បាននេះគឺជាអ្វីអើយម៉ៃអូយបងឯងអាចាយមែនទេដឹងទៀតព្រះពរព្រះអង្គសមាននងដឹងនងសមានខ្ញុំអត់មានសាក់ឯងតែគាត់តែថាខ្ញុំអាចដឹងទាំងអស់និយាយមើលចុះបងឯងឆ្លើយទៅឲ្យបាត់ហត់តិចសិនអូខេហោះមកហត់នេះម៉ែបងហោះឆ្ងាយហ៎មិនហត់ទេភ័យឯងអត់ទេហត់ត្រឹងហត់កុំហត់កុំបានហ្មងអត់ដឹងតែស្ងៀមហ្នឹងឯងអញ្ចឹងខ្ញុំឆ្លើយឯណាបានចាដាក់បានគឺជាសេវាកម្មរបស់ហត្ថាកសិករលោកអ្នកគ្រាន់តែដាក់ប្រាក់បញ្ញាមានការកំណត់ចាប់ពី2000ដុល្លារឡើងទៅនៅហត្ថាកសិករលោកអ្នកនឹងទទួលបានរង្វាន់ភ្លាមដូចជាកាបូបស្ពាយទូរស័ព្ទដៃឆ្នាំដើម្បីអកេសនីទូរទស្សន៍32អ៊ីងកង្ហារត្រជាក់និងម៉ាស៊ីនបោកខោអាវយេអូយយកទៀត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 ចាហើយជាពិសេសនោះលោកអ្នកនឹងទទួលបានសញ្ញាឆ្នោតដែលមានឱកាសឈ្នះរង្វាន់បន្តោងខ្សែកមាស1ដំឡឹង2ដំឡឹងនិង3ដំឡឹងដាក់បានដាក់បានទាំងសវត្ថភាពបានទាំងអត្រាការប្រាក់ចំនួន 9.8% ព័ត៌មានបន្ថែមលោកអ្នកអាចទទួលសັບទៅលេខ023 999 266ហត្ថាកសិករកាន់តែទុកចិត្តកាន់តែចម្រើនយកមកនឹងយកអស់គ្នាពីថ្ងៃនេះទៅគួរតែប្រើសេវានេះទាំងអស់គ្នាទៅណាចា៎ទៅទៀតផងណាបាទអរគុណចាំបាទរឿងខ្លាំងខ្លីសិនមកចាប់រកមកឆ្កងសូមមេត្តាកន្តែបិទទូផងដែរបាទសូមអរគុណបាទចាអរគុណដល់ក្រុមកំប្លែងតានីទទួលស៊ីធីអិនចាកម្មវិធីតែកំសាន្តបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណដល់ការតាមដានទស្សនារបស់លោកអ្នកសន្យាជួបគ្នាថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដែរសម្រាប់ពេលនេះយើងខ្ញុំក៏ដូចជាក្រុមការអរៃអាប់មៀងគុលអើណែអាប់មៀងគុលបាយអញប្រាប់ឯងអញទៅណាមកណាគឺសេរីតាមជុំវិញខ្លួន
ណែបើឯងមិនអញអពមង្គលអ្នកណាខ្ពស់ក៏ដោយហ៊ុនអញចូលបន្តិចនឹងថោកមកអាអញប្រាប់ហើយអញមិនថាមនុស្សណាដែលមានរិស័យខ្ទាបច្រត់ចោះយ៉ាងណាឲ្យតែអញចូលក្នុងខ្លួនមនុស្សនឹងភ្លាមគឺរិស័យឡើងខ្ពស់ត្រដែតហាអាចមើលអត់តែមានមនុស្សមកអញចូលឲ្យមើលអាហីមើលហើយគួយនឹងសិនតិចតិចមានមនុស្សមកអើមកមកអើអានេះគឿលគូបាក់ម៉ាស់កំឲ្យឆ្លងរោគយ៉ាអានេះគឿលគូអាចមិនអាចចូលឲ្យមើលមកចាក់កោហើយដាក់ចឹងមើលមកកំថតណាបងកំថតកំថតអេក្រណាបងហើយរងថ្ងៃនៅជាមួយលោកសថៃនិយាយថាគ្រួសារយើងវិក្រអត់តតក្រទៅវាមានវិធីអីគឺនៅមួយគេមួយឯងនឹងមួយក្រហាមនេះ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 គាត់ចាំម៉ែឪនឹងហ៎ចឹងបានថាបើក្រហើយបើយើងមិនប្រឹងគឺវានៅតែក្រអត់ទេងូទាំងដងទាំងសោមកោសោមហមណាអានេះសោមហមងូទាំងដងតែនឹងតើអញចូលមិនហេងអានេះតើអញចូលអីងូទាំងដងសល់មិញគេទាញទៅថត MV នឹងសោមហមទៅហើយដឹងធ្វើមិនឲ្យបានមានគេងឯងវិញហើយវាតូចចិត្តខ្លួនឯងដែរបើនៅសុកសុកចឹងលោកស្ថីអីណាឲ្យលើកូនស្រីឲ្យឬក៏ហើយមិនចូលឲ្យឲ្យពេចអីទៅដេកស្រួលដេកពុកគេងឯងទៅវាស្រួលឲ្យតែមើលតែគោឯងកំភៃឲ្យអញចូលឲ្យមើលហើយនៅណាអាចមិនចូលបាទកាលមានហ្នឹងអញជិបអញចូលហើយអញចូលហើយអីគេលើសជិបអញចូលហើយអញចូលហើយអីចាស្លាប់មុខធេងស្លាប់មុខធេងភ្លាមអញតាអញតាអញទេអញអញអញចូលហើយអឺអញនេះអញហ្នឹងអញអញអាអញអាសេរីវិញហ្នឹងស្បៃអឺអញស្ទះណាអឺអាឯងល្អអាយចាំមើលអញចម្រើនមិនអើឯងចាំមើលតោះអើមានជាន់ថ្មីងាជាសេដ្ឋីចាយ100ដុល្លារមនុស្សយើងវាសំខាន់វាកំណើតវាល្អគេដូចពាក្យចាស់លោកថាកំណើតសំណាងសំណុំសុំតាងក៏កើតពីចិត្តកាលពីចិត្តមុនបនព្រេងអតីតកើតរូបកំណត់ទើបកើតសំណាងចាំបានថារងអីសេដ្ឋីអ្នកមានប្រចាំស្រុកប្រចាំតំបន់អីស្មោះអ្នកបាត់ពុនទៅណាពុនគ្រប់លក្ខប្តីដើមមកធាក់មកជើងអត់ទាន់ងើបទៀតអើយឯងអើយណាចេះឯងលោរឿងស្អីយ៉ាឯងនេះស្អាតទេឯងឃើញទេអាសាច់ឈាមប៉ុណ្ណេះហើយលុយអីសេដ្ឋីទាំងមូលឯងឯងទាំងមូលអីតែធ្លាប់តែអ្នកក្រឥឡូវខ្លាចជាសេដ្ឋីឯងប្រពន្ធអូនអូនប្រពន្ធអូនឯងសេដ្ឋីមិនទាំងមូលទេថៃមិនទាំងមូលហ្នឹងសេដ្ឋី18ស
សេថៃអីតប៉ែតអូទៅរៀងតប៉ែតប៉ែតចឹងរៀងស្វែលអូរៀងស្វែថាចឹងទៅរៀងតប៉ែតឯនេះឡើងភឺសវលហួយឆ្ងល់អាក្មួយវាមរើរងថ្ងៃណាអើយមែនហ្នឹងឯងអាចើមអាចើមហ្នឹងអានឹងពីមុនធ្វើការអីក៏អត់ចុះភ្នែកដែរហើយឥឡូវវាធ្វើការដូចយកអាសាខ្ញុំដល់ហើយអាឡូវធ្វើការអីដូចមើលទៅវាធ្វើមកទៅចូលភ្នែកខ្ញុំហ្មងហ្នឹងនិយាយទៅធ្វើអីក៏សំធ្វើអីក៏សំហ៎មែនហ្នឹងឯងឯណាកូនហើយកូននៅក្រោយមកវាមកអេកបើអើយស្មោះនេះអត់មានមករៀបធ្វើអីនៅហ្នឹងស្មោះហ្នឹងហើយស្រីតែមួយផងអូមកកូនមកណែឃើញអើលើកដៃថ្វាយព្រះមើលចេះលើកដៃថ្វាយព្រះកូនកូនកុំមកបាត់នឹងឃើញកុំមកបាត់អីកុំកុំចឹងស្អាតទៅពុកកាត់មកខ្ញុំតូតខ្ញុំឯងស្អាតចឹងណែណែហើយអីហើយឃើញកូនស្អាតចឹងនឹកឃើញឥឡូវអាណិតអាចើមបែកកូនយើងកុំមុំធំទៅធំទៅបើកាលណាយើងទុកយូរហើយស្រួយផ្ទុះអីផ្ទុះចឹងអូឥឡូវចេះហើយឯងវាអាចើមវាខំរើយើងឥឡូវវាដូចធ្វើកាយពេញភ្នែកកាត់លើកូនយើងឲ្យវាទៅគេសំអីឯងហ្នឹងសំអីទៅអាហ្នឹងធ្វើម៉េចបើគូព្រេងវាស្រឡាញ់វាមិនចាំងទេហេកូនពុកយ៉ាចង់ឲ្យកូនឯងហ្នឹងមានប្តីកូនចង់លើណែណែណាក់គេពុកណាក់គេចង់ឲ្យអាចើមហ្នឹងជាគូអនាគតមួយកូនឯងអូយពុកពុកអើយអាការលោកមុនខ្ញុំនិយាយមែនណាពុកហើយកូនជើមខ្ជិលកូនខ្ជិលអឺអូយអើយក្រសាណាអឺតែអត់ដឹងប៉ុន្មានថ្ងៃហ្នឹងគាត់យកចិត្តខ្ញុំអាសាអាសាប្រៃមើប៉ុន្មានថ្ងៃហ្នឹងឥឡូវស្រឡាញ់វាស្រឡាញ់គេអត់អីឡានដែរអើយប្រាប់តែអូពុកឯងឲ្យស្អីໃຫយមុនអីទៅឲ្យប្រໃຫយមុនអត់អានឹងយើងវារស់នៅជាមួយពុកឯងចង់ចាំពុកអ្នកចាត់ចែងអេហៅអាចើមអានឹងវាមកលើហើយវាអាសាណាមិនចាំហៅឯងឥឡូវមកនៅកោវាវាឯងណូកុំដឹកវាល្អអូឥឡូវចាំហៅដើរសាពះតាំងពីក្នុងផ្ទះមកឯងអើយសៀមណាកូនអើយយកទៅល្អណាស់អានឹងបានខ្ញុំពេញចិត្តចង់ឃើញទេកុំត្បៀតម៉ែបងតើអាលៀកកលៀនអីអរណាស់មួយជម្រាបសួរលោកអ៊ំអាជម្រាបសួរលោកអ៊ំអើយអានឹងល្អល្អទុនខ្លួនមកមិនធ្វើអីមិនធ្វើមិនថាអីក្រយ៉ាងណាក៏ដោយខ្ញុំតស៊ូនៅជាមួយលោកអ៊ំរាប់ឆ្នាំហើយអញឃើញឯងល្អណាស់ពៅនឹងហើយលោកអ៊ំឥឡូវនេះការងារគោបំគោជ្រូកទាមាត់អីខ្ញុំចាត់ចែងការងារនឹងអស់ហើយលោកអ៊ំឃើញគាត់លខោនគាត់វិញចេះលេងណាស់មែននឹងឯងឥឡូវទៅទួលលខោនមិនបាយណាស់អូជិះទៀតអើយឥឡូវចេះចើមក្មួយបាទលោកអ៊ំអ៊ំឃើញក្មួយឯងនឹងដូចធ្វើអីពេញផ្នែកអ៊ំហ្មងចឹងអ៊ំហ៎ឥឡូវអ៊ំកថារៀបចំកាកូនអ៊ំជាមួយក្មួយកូននេះអូយខ្ញុំមិនហ៊ានទទួលទេលោកអ៊ំអើកូនអ៊ំហ៎កូនកូនលោកអ៊ំនេះហ៎នឹងហើយចង់លើកឲ្យខ្ញុំនឹងអូយមិនបាច់ទេលោកអ៊ំអីទៅឲ្យកាប់តែខោភ្ញៀវមកភូមិចិត្តខាងហ្នឹងមកហូបព្រីមិនបាច់ដូចណោះថ្ងៃទេអូយមិនបាច់ដល់ថ្នាក់នឹងទេលោកអ៊ំទៅជុំជាកូនតែក្រអ៊ំឲ្យហើយអត់បញ្ហាសំខាន់អ៊ំទុកឲ្យក្មួយឯងគ្រប់គ្រងទ្រព្យសម្បត្តិអ៊ំអ៊ំចាស់ឲ្យធ្វើអីអត់កោតទេធ្វើបានតិចតិចទេចាំចាំលោកអ៊ំបើលោកអ៊ំបញ្ជាឲ្យខ្ញុំធ្វើបែបនេះហើយខ្ញុំមិនទទួលគឺខ្ញុំពិថោកទៀតពេកអាឥឡូវកូនអាក្មួយឯងធ្វើឲ្យថ្លៃទៀតឥឡូវ
ឥឡូវយ៉ាយើងតាមលោកឪណាតោះអើយតែឥឡូវឯងចាំការអើយចាំការនឹងអ៊ំអើយឥឡូវតោះតោះកូនទៅតោះមកកូនរៀបចំជូនក្រុមឯកោយខ្ញុំនឹងទៅអៀនខ្លួនដូចជាមិនទេនឹងអ៊ំម៉ែតែលោកអ៊ំណាអញក៏លត់អៀនឲ្យគុកឯងជ័យជាមួយនឹងទៅគឺយីណាអ៊ំអញដើរទៅញ៉ាំចិត្តល្អណាអូអាចាប់បែធ្វើការល្អណាអែមអែមម្នាក់អែមរៀបសួរលោកថៃអាចឃើញស្នាដៃអញអែមឯងអែមឥឡូវមិនទេមុនដបងអើអ្នកនឹងជាអ្នកបំរើលោកសថៃទេកាជះអូអើជាកាជះគ្រាន់តែអញចូលខ្វាច់ហើយឃើញទេយូសៃល្អខ្ពស់មកណាគ្រាន់តែចូលខ្វាច់លោកសថៃលើកកូនក្រមុំគាត់ឲ្យមិនត្រឹមតែលើកកូនក្រមុំទេថែមទាំងបកុលទ្រព្យសម្បត្តិឲ្យគ្រប់គ្រងទៀតណាហើយឃើញស្នាដៃអញឯងឥឡូវហើយដងមើលអញម្ដងហើយចាំមើលហើយធ្វើម៉េចធ្វើម៉េចឥឡូវគួយនឹងសិនណាទីទៀតមានមនុស្សចេញមកហើយអើខ្ញុំស្មាលីហើយអាប៉ោងក្លាឃ្លោកញុំប្រលោកនំតែប្រឡាក់វាមានមែនពិតបែកញើសស្រាក់ស្រាក់មិនបានលុយកាក់បងប្រាកំឡាំងចាក់អត់ធ្វើអីមួយថ្ងៃមួយថ្ងៃក៏ទៅពីនេះទៅបែកហ្មងអឺបើភ្នែកមកលបែងបើភ្នែកមកលបែងសបាយហើយទៅនេះសបាយហើយណាប្រឹងលេងលបែងប្រឹងផឹកប្រឹងស៊ីហើយទៅនេះឆ្នាំនឹងឆ្នាំបាន2016ហីអាយថាថាហ្នឹងណាឆ្នាំ3000នឹងមានរឿងដោយធំមួយហើយមិនគួរឲ្យជឿអីគេឯណាក្អាមកទៅអីមនុស្សយើងណាជីមមនុស្សយើងណាអីគេនៅឆ្នាំ3000ហ្នឹងមនុស្សយើងណានឹងមានរឿងធំមួយដែលមិននឹកស្មានមិនគួរឲ្យជឿអីគេមនុស្សយើងហ្នឹងណាឆ្កែចេះព្រោះមែនទេមនុស្សយើងហ្នឹងកើតមកចេញមនុស្សអូអានេះនិយាយមកហើយមិនជួយឯងដាក់ក្អាមកទៅអីហ៎ដាក់ក្អាមកទៅអេបងខ្លាចបលីតែគេឡាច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 ាលោកនេះពោពេញដោយអាប់ផ្សែងពោពេញដោយលបែងនៅបាំងមុខគេថាមិនដីអ្នកមានស្ដុកឲ្យតែងប់មុខលងគប់តាមឈប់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 សិនហ៊ីគេតែមកទៀតអីមកឈប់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 ហ៎អេជាប់លះហងស្រួលបោះជាប់លះហងអើអឺអឺតាក់តាក់តាក់ចាក់ចាក់ចូលទៅទៅក្រោយលេខលបាយអញចូលទេអូអញលេខលបាយអត់ចូលទៀតចាក់ក្ដាម200ចាក់ចាក់ចាក់មួយ200ចាក់ខ្លួនចាក់អរោមកអើអកូនឡាក់ខ្លួនមកអូនមកឡាក់លោកកម្មណាស់កម្មណាស់អីលេខលបាយមិនល្អទេបែកបានថ្ងៃទៅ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 អើយបាសអាហ្នឹងស៊ីអាហ្នឹងទៀតហើយលំហាចូលខ្ញុំចាក់ត្រៃចាក់ត្រៃ200មកអូនអ្នកទាំងអស់គ្នាដឹងថាលេងលបែងជាខុសច្បាប់ទេអើអញដឹងថាខុសច្បាប់ស៊ីសងគេពងតែលុបបំបត្តិអ្នកទាំងអស់គ្នាមិនក៏ពឹងប្រព្រឹត្តអីបែបហ្នឹងទៀតអញដឹងថាលុបបំបត្តិហើយតែអញនៅលួចលេងអញសួរឲ្យលេងអត់លេអត់មកចូលទៅប្រឡាក់ចឹងចឹងបានទេអូសភាពបែបហើយបើតោះតែសាក់ពីបែបដៃមើលអាយុយមកអានេះអត់ដែរអេអេអូនណាអេអញចាំអញចូលអីអាយចូលហើយចូលហើយដែរស្គាល់រੂចជាតិក្រអត់ដែរស្គាល់រੂចជាតិក្រអត់អូនចាក់ឡាក់លោកឯងចាអូចាម្ដាយមែនអូមកខ្លាញ់ខ្លាញ់ដៃណាដៃ100ឬក៏200អ្នកបងប្អូនចាចាចា
ចាចាគេថាបើមកកាត់នឹងហើយបើមិនលេងឆ្កែសុទ្ធហើយលេងមកមកចូលមកចាំតាមចាំរត់200ដុល្លារ100ដុល្លារមានតាមហាងឆេងហើយចាចាហើយអូនចាអូនដៃទៅចាអូនចាអូនបុកទាំងអស់ហាបុកបុកមកដៃយើងយកមកអើយអស់ហលេងអីគេថាលេងលបែងខុសច្បាប់តែបណ្ដើកាត់វងលបែងឲ្យមិនលេងកែសអូបាទហើយបាទហើយអូចាបាទចាចាអូយតែរាណាចាក់ឡាចេញជ្រូកហ៎មែនទេបាទដែលមានណាកុំសាំចាក់ឡាចេញជ្រូកហ៎បែកគប់មកចាអញចាក់មកដៃទៀតមកអញចាក់មួនមកអញបើថាចាក់មួនឲ្យចេញទៀតទៀតត្រូវហើយរះក្មួយឯងកំណត់អត់កើតអាមកអីហ៎កាតតបានមួយខែផងមកលេងលបែងអានេះវាបួលលេងខំស្រឡាញ់តាមពិតវាអាហ្នឹងវាថោកថោកមកពុកម៉ែឯងខំឲ្យខ្ញុំស្រឡាញ់អាចោលសក់ក្រហមអានេះឥឡូវវាអញ្ចឹងពុកឯងមើលអានេះគេហៅទាឲ្យឡើងជ្រើងឲ្យឡើងចំណុំវាអត់ចេះចេះឯងឯងយកទៅហិញណាលុយយើងឯងឥឡូវធំឯងបើមកជួបលបែងអញ្ចឹងឯងធំឯងមិនលេងវាអត់វិកអាយទៅណាអាយទៅយើងទៅលេងនៅហ្នឹងទៅអាចចាត់ចែងមួយអាចទៅតាមលោកឯងមុនណាអីនាងស្រីគាត់ខ្ញុំមកយកឲ្យពុកខ្ញុំឈប់យកឲ្យគិតទៅនៅមេម៉ាយយកយកសាហោះទៅមេម៉ាយឥឡូវមកចុះឥឡូវចង់ដាច់ភៀវិញអានេះម្សិលមិញម្សិលមួយថ្ងៃកំណត់ដូចមែននឹងឯងឥឡូវបានបកុលកូនកំមកុលទាត់តបាត់ឥឡូវកំណត់វាអត់កើតចេះឥឡូវយើងនេះហើយឥឡូវចង់ដាច់ភៀវិញហីអាអញឲ្យឯងជឿចិត្តអញកូនកំមអញយកទៅទុកវិញហើយមែនក្រត់ហ៎អើឯងមានក្រត់ទេឥឡូវអាចដេញចាញ់ឯងមានអីទៀតស្មានអីគេថៃនឹងអត់ចាយគេកុំខ្លាំងម៉ាក់អីដល់អាពុកឯងឲ្យខ្ញុំទៅស្រឡាញ់គាត់តោះចាត់ទុកឥឡូវម៉ាយអត់អំពើក្រត់ចាំគុកយកដីថ្មីមកខ្វះអីប្រុសនឹងយកដីថ្មីទៅណាឃើញអីមិនខ្មាច់អាឃើញហ៎អញចូលអញ្ចឹងណាអើយើងមានសមត្ថភាពម្នាក់មួយយ៉ាងទេអើអើអញឡើងខ្ពស់អញចុះមកថោកយ៉ាហុំថោក